ទស្សនិកជនជាទីគោរពអ្នកជំងឺ Covid-19 ចំនួន2អ្នកបន្ថែមទៀតហើយបានបាត់បង់ជីវិតខណៈរកឃើញឆ្លងចំនួន546ករណីនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនៅទូទាំងប្រទេសវៀតណាមនាថ្ងៃច័ន្ទទី24ខែតុលាឆ្នាំ2022ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃច័ន្ទបានប្រកាសរកឃើញករណីឆ្លងថ្មីៗនៃជំងឺ Covid-19 ចំនួន546ករណីទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃទី24ខែតុលាឆ្នាំ2022ក្នុងរបាយការណ៍ថ្ងៃច័ន្ទវៀតណាមក៏បានរកឃើញករណីអ្នកស្លាប់ថ្មីចំនួន2អ្នកបន្ថែមទៀតផងដែរក៏ត្រឹមថ្ងៃទី24ខែកញ្ញាឆ្នាំ2022វៀតណាមមានករណីឆ្លងCovid-19 សរុបនៅទូទាំងប្រទេសចំនួន 11,495,533 នាក់ក្នុងនោះអ្នកជំងឺជាសះស្បើយចំនួន 10,601,089 នាក់និងស្លាប់សរុបចំនួន 43,161 នាក់